ជាប្រធានតរទាសនកិច្ចជនដោយលោកអាចារ្យឧត្តមនាយឧត្តមសេនីយ៍ទិសសីហាជួបពិភាក្សាការងារជាមួយអាចារ្យចនភ្យាឡាក្រុសអគ្គលេខាធិការរងអង្គការសហប្រជាជាតិទទួលបន្ទុករក្សាសន្តិភាពនៅក្នុងឱកាសដឹកនាំបរតិភូចូលរួមកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការពារជាតិស្ដីពីការរក្សាសន្តិភាពនៅក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិលើកទី7នៅទីក្រុងអាក្រាសាធរណរដ្ឋណាហ្គា អាយុដាមនាយឧត្តមសេនីយ៍ទិស័យសិហាអនុជរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសបានជួបប្រជុំធ្វើភៀកីជាមួយអាយុដាមចនភ្យាក់ឡាក្រော့សអគ្គលេខាធិការរោងអង្គការសហប្រជាជាតិតัวតួបន្ទុកផ្នែករក្សាសន្តិភាពនៅក្នុងចំនួននោះអាយុដាមនាយឧត្តមសេនីយ៍ទិស័យសិហាថ្លែងអំណរគុណចំពោះអង្គការសហប្រជាជាតិដែលបានគាំទ្រកម្ពុជានៅក្នុងកម្មកិច្ចរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនិងអនុញ្ញាតឲ្យកម្ពុជា បន្តបេសកកម្មថែរក្សាសន្តិភាពរបស់អង្ការសហប្រជាជាតិបន្តទៀតមានមតិឆ្លើយតបទៅវិញឯកឧត្តមចនភ්‍យ៉ាកឡាក្រូសបានថ្លែងអំណរគុណដល់ឯកឧត្តមអនុរដ្ឋមន្ត្រីទាសៃហាដែលបានដឹកនាំគណៈប្រតិភូចូលរួមនៅក្នុងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីស្ដីពីការរក្សាសន្តិភាពនៅក្នុងក្របខ័ណ្ឌអង្ការសហប្រជាជាតិលើកទី7នៅទីក្រុងអាក្រាសាធរណរដ្ឋណាហ្គាចាត់សាធរណរដ្ឋកាណាងារពេលនេះនឹងថ្លែងអំណរគុណចំពោះការបរិច្ចាគដល់ធំថេង សមាគមយុទ្ធជនយុធនារីកម្ពុជានៅក្នុងប្រតិបត្តិការរក្សាសន្តិភាពដែលការបរិច្ចាកកម្លាំងនេះមានសារៈសំខាន់ដែលក៏ចាស់ដែលកងកម្លាំងរបស់កម្ពុជាពេលក្លះប្រជុំនឹងហានិភ័យខ្ពស់និងមានការស្មុកស្មាញអាយ៉រ៉មបញ្ជាក់ថាអង្គការសហប្រជាជាតិបានបន្តការសហការគ្រប់គ្រងដល់ការចូលរួមរបស់កម្ពុជាបន្តទៀតក្នុងនោះអាយ៉រ៉មបានຈັດតតកាប្រាជ្ញាចិត្តរបស់កម្ពុជាដែលបានថ្លែងនៅក្នុងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការទូត ស្ដីពីការរក្សាសន្តិភាពនៅក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិលើកទី7គឺមានសារៈសំខាន់ណាស់ដែលកម្ពុជាបានបញ្ជូនកងកម្លាំងនៅក្នុងប្រព័ន្ធเตรียมជាស្រេចគឺមានកងកំតេចគ្រឿងផ្ទុះបោះសម្អាតមីនគឺជាសមត្ថភាពដ៏សំខាន់នៅក្នុងតំបន់ទេសកកម្មដែលកម្ពុជាមានសមត្ថភាពខ្ពស់និងជំនាញនៅក្នុងការបំផ្សាប់ឧបករណ៍គ្រឿងផ្ទុះកាយឆ្នៃផងនិងការបោះសម្អាតមីនផងដែរឆ្លៀតក្នុងឱកាសនោះដែរឯកឧត្តមនេមរមសណៃទិយសេហា បានបញ្ជាក់ថាបានបញ្ជាក់ពីការផ្ដាច់ញារបស់កម្ពុជាក្នុងការបញ្ចូលកម្លាំងនៅក្នុងប្រព័ន្ធត្រៀមអធិស្ឆ្រាចដែលមាន1កងវិស្វកម្មប្រលៀនយុនហោះ1កងកំតិចគ្របមិនតាន់ផ្ទុបុសសំអាតមីនកងកម្លាំងអាវុធហັດនិង1កងស្ពានលើកុកនិងបណ្ដាទឹកដើម្បីឆ្លើយតបឲ្យបានតាន់ពេលវេលានៅពេលមានសំណុំពោ២អង្គភាពចាប់ពីអង្គការសហប្រជាជាតិ បាទអ្នកជំនាញចិត្តវិទ្យាក្រុមនឹងចិត្តវិទ្យាមេត្រីបាទវគ្គទី1យើងខ្ញុំទំពីអ្នកបានជម្រាបជូនព័ត៌មានជាដន្លងថាបានបញ្ចប់តែយើងនឹងជួបគ្នានៅក្នុងវគ្គទី2បន្តទៀតគណៈពេលនេះសូមពីសម្រាកបន្តិចសិនបាទ